ថានេះជាយើងជាមនុស្សចិត្តរបស់យើង នៅពេលដែលមានរឿងមួយថានេះថាថានេះជាអឺការធ្លាក់ទឹកចិត្តពីពួកម៉ាក់បូលីនៅសាលានេះ break up បែកបាក់ស្នេហាបែកបាក់ស្នេហាប៉ះមកផ្លូវចិត្តទៀតណាបាត់បង់ការងារជួបបញ្ហាវិបត្តិសេដ្ឋកិច្ចអត់ថែមទៀតផ្លូវចិត្តរបស់យើងអ្នកដែលមានភាពធន់គឺគេពេលរឿងមួយដែលចូលគេចេះយកវាចេញណាគេចេះយកវាចេញគេអាចនៅប្រឡាក់ឬក៏ដិតដាមដោយសារបញ្ហារបស់គេដែលបានឆ្លងកាត់ប៉ុន្តែគេស្រាលគេអត់ធ្ងន់ដូចពេលដែលគេមិនទាន់បានដោះស្រាយទេដូច្នេះសូមគិតគូរឡើងវិញសម្រាប់អ្នកត្រង់សូមអនុញ្ញាតឲ្យខ្លួនឯងសុខសប្បាយផងរាងកាយនិងចិត្តរបស់អ្នកត្រូវការភាពរីករាយដូចគ្នាដែរ។